ចាសសូមជម្រាបសួរតាមមេដាបេដាសិស្សអាណាព្យាបាលនិងកូនកូនទាំងអស់គ្នាចាអញ្ចឹងនៅក្នុងថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយចាប៉ុន្តែនៅថ្ងៃនេះយើងនឹងជួបគ្នានៅក្នុងមុខវិជ្ជាបុរេគណិតចាកូនទាំងអស់គ្នា ពេលដែលកូនលើថាបុរេគណិតគឺកូនដឹងថាយើងរៀនអំពីអីណាកូនណោះចាគឺជាមុខវិជ្ជាដែលសិក្សាអំពីលេខណាកូនចាអញ្ចឹងកូនទាំងអស់គ្នាកាលពីសប្តាហ៍មុនកូនទាំងអស់គ្នាបានសិក្សាដល់លេខប៉ុន្មានហើយកូនកូនចាំបានអត់ចាកូនចាំបានអត់កូនក្រុមអ្នកគ្រូមើលយើងសិក្សាដល់លេខប៉ុន្មាន ចាយើងសិក្សាដល់លេខ5 6ចាឥឡូវយើងមករំលឹកម្ដងទៀតទាំងអស់គ្នាចានេះគឺជាលេខ5 6កូនឃើញអត់កូនចាលេខ6កូនទាំងអស់គ្នាបានសរសេរនៅផ្ទះហើយទាំងអស់គ្នាហើយនៅកិច្ចការដែលអ្នកគ្រូឲ្យកូនសរសេរចូលក្នុងសៀវភៅអត់កូនចាអញ្ចឹងនេះគឺជាលេខ6តោះឥឡូវកូនអានលេខ6ម្ដងទៀតលេខ6ចាឥឡូវអ្នកគ្រូនឹងបិទលេខ6នៅលើក្រដាសខៀន ចាឥឡូវអ្នកគ្រូបិទឲ្យកូនណាចាឥឡូវកូនបានឃើញអំពីលេខ6តោះឥឡូវកូនមកមើលជាមួយអ្នកគ្រូទាំងអស់គ្នាចាកូនឃើញនៅក្នុងដៃរបស់អ្នកគ្រូមានរូបភាពអ្វីសត្វអីដែរកូនចាគឺសត្វចាបចាកូនណាតោះឥឡូវកូនរាប់ជាមួយអ្នកគ្រូចាំដឹងថាតើសត្វចាបដែលអ្នកគ្រូកំពុងតែកាន់នេះមានចំនួនប៉ុន្មានចាឥឡូវកូនរាប់ទាំងអស់គ្នាតោះចាប់ដើមកូន 6 4 6ចាអញ្ចឹងសត្វចាប់ដែលអ្នកគ្រូកំពុងតែកាន់នេះគឺមានចំនួន5 6ចាល្អណាស់កូនតោះឥឡូវអ្នកគ្រូនឹងបិទនៅខាងក្រោមខាងក្រោមលេខ6ចាតោះឥឡូវកូនអានទាំងអស់គ្នាម្ដងទៀតលេខ6ចំនួន6ចាយើងមានសត្វចាប់ចំនួន6ហើយកូនក៏បានឃើញអំពីលេខ6ហើយណាកូនចាអញ្ចឹងនៅក្នុងថ្ងៃនេះអ្នកគ្រូនឹងនាំយកលេខថ្មីមួយទៀតដែលនៅបន្ទាប់ពីលេខ6មកបង្ហាញកូនកូនទាំងអស់គ្នាចាតោះកូនចង់ដឹងថាជាលេខប៉ុន្មានកូនច
7ចាឥឡូវកូនអានលេខ7ម្ដងទៀតកូនលេខ7ចាលេខ7អញ្ចឹងថ្ងៃនេះយើងមករៀនអំពីលេខនិងចំនួនលេខ7ទាំងអស់គ្នាកូនចាឥឡូវអ្នកគ្រូបិទនៅត្រង់កន្លែងនេះចាតោះឥឡូវអ្នកគ្រូបិទហើយហីចាឥឡូវកូនទាំងអស់គ្នាបន្ទាប់ពីកូនឃើញលេខហើយអ្នកគ្រូមានរបស់មួយឲ្យកូនមើលទាំងអស់គ្នាណាកូនចាតោះឥឡូវកូនមើលនៅក្នុងដៃរបស់អ្នកគ្រូអ្នកគ្រូមានរូបភាពចានេះគឺជាសត្វអីកូនដឹងអត់ចាគឺជាសត្វអីកូនសត្វគោចាចង់ដឹងថាតើសត្វគោដែលអ្នកគ្រូកំពុងតែការនេះមានចំនួនប៉ុន្មានយើងមករាប់ទាំងអស់គ្នាតោះកូនចាតោះឥឡូវកូនរាប់ជាមួយអ្នកគ្រូទាំងអស់គ្នាណាកូនណាចាតោះឥឡូវកូនរាប់ជាមួយអ្នកគ្រូចាតោះ1តោះយើងរាប់ហើយយើងបិទនៅលើក្តារខៀនទាំងអស់គ្នាណាកូនណាចាតោះឥឡូវយើងរាប់ហើយយើងបិទទាំងអស់គ្នាណាកូនចាតោះ1ចាកូនឃើញហើយណា1ណាកូនចាបន្តមកទៀត2ចា2ហើយចាទាំងអស់ចាំមើលមានចំនួនប៉ុន្មានអ្នកគ្រូក៏អត់ដឹងដែរណាយើងចាំរាប់ទាំងអស់គ្នាណាកូនណាចា3អូឥឡូវបានគោចំនួន3ហើយណាកូនចាចាំមើលតទៀតកូន4ចាឥឡូវយើងបាន4ហើយចាំមើលតទៀតមើលតើអ្នកគ្រូនៅសល់ចំនួនប៉ុន្មានទៀតតោះកូនទាំងអស់គ្នាចាំមើលចាមិញ4ចាមិញទៀតកូន5ចា5ហើយណាកូនណាចាចាស់នៅសល់ប៉ុន្មានទៀតចាំមើលទាំងអស់គ្នាចា5ហើយតោះអ្នកគ្រូបិទបន្ថែមទៀត6ឃើញកូនចាអញ្ចឹងនៅក្នុងដៃអ្នកគ្រូនៅសល់មួយទៀតអញ្ចឹង6មិញយើងបាន6ណាកូនអញ្ចឹងថែមមួយទៀតស្មើប៉ុន្មានកូនចាគឺស្មើ5 7តោះឥឡូវកូនរាប់ទាំងអស់គ្នា1 2 3 4 5 6 5
7ចាអញ្ចឹងកូនទាំងអស់គ្នាអំបញ្ញមិញកូនបានឃើញអំពីចំនួនសត្វគោចំនួន5 7ចាតោះឥឡូវកូនមកមើលជាមួយអ្នកគ្រូតោះឥឡូវអ្នកគ្រូមានលេខចាកូនមើលមើលតើជាលេខប៉ុន្មានកូនចាកូនមើលលេខនេះដូចគ្នាអត់ចាអញ្ចឹងលេខប៉ុន្មានចាគឺលេខ5 7ណាកូនចាអញ្ចឹងអ្នកគ្រូនឹងបិទលេខ7នេះនៅខាងក្រោមចំនួន5 7ណាកូនណាចាអំបញ្ញមិញកូនបានឃើញសត្វគោចំនួន7ឥឡូវអ្នកគ្រូនឹងបិទលេខ7នៅខាងក្រោមរូបភាពសត្វគោនេះតោះឥឡូវកូនឃើញហើយចាអញ្ចឹងកូនទាំងអស់គ្នាមកមើលជាមួយអ្នកគ្រូបន្តទៀតចាតោះឥឡូវកូនមើលមើលតើអ្នកគ្រូកំពុងតែកាន់រូបភាពអីកូនចារូបភាពសត្វសត្វត្រីសត្វត្រីមានចំនួនប៉ុន្មានចាមានចំនួន1ចាឥឡូវអ្នកគ្រូនឹងបិទនៅកន្លែងនេះចាកូនឃើញសត្វត្រីចំនួន1ចាឥឡូវកូនមកតាមដានជាមួយអ្នកគ្រូទៀតចានេះកូនលេខប៉ុន្មានកូនដឹងអត់នេះជាលេខប៉ុន្មានកូនចាគឺលេខ1ចាឥឡូវអំបញ្ញមិញកូនបានឃើញរូបសត្វត្រីចំនួន1ឥឡូវអ្នកគ្រូមានលេខ1អញ្ចឹងអ្នកគ្រូត្រូវបិទលេខ1នេះនៅចំកន្លែងណាចានៅត្រង់កន្លែងសត្វត្រីចំនួន1នេះចាតោះកូនឃើញអត់តើឥឡូវកូនអានសត្វត្រីចំនួន1ស្មើនឹងលេខ1ចាឥឡូវកូនមើលតទៀតតោះមើលអ្នកគ្រូមានរូបភាពអីទៀតហើយអូសត្វអីគេកូនចាគឺសត្វក្តាមមើលសត្វក្តាមមានចំនួនប៉ុន្មានកូនកូនរាប់តោះ1 2ចាអ្នកគ្រូមានសត្វក្តាមចំនួន2តោះអ្នកគ្រូបិទនៅខាងក្រោមសត្វត្រីចំនួន1តោះឥឡូវកូនឃើញសត្វក្តាមចំនួន2ហើយឥឡូវយើងមកមើលលេខទាំងអស់គ្នាចាលេខប៉ុន្មានកូនចាគឺលេខ2កូនថាមើលលេខ2ចាអញ្ចឹងអ្នកគ្រូនឹងបិទនៅត្រង់កន្លែងសត្វក្តាមចំនួន2តោះកូនឃើញអត់ចាតោះឥឡូវយើងមើលតទៀតតោះនេះសត្វអីកូនចាគឺសត្វសេកណោះតាមអ្នកគ្រូមានសត្វសេកចំនួនប៉ុន្មានកូនរាប់ទាំងអស់គ្នាណាកូនណាតោះយើងរាប់នៅក្លើក្រាខៀនចាអ្នកគ្រូបិទម្ដង1តោះ1 2 3ចាអញ្ចឹងសត្វសេកមានប៉ុន្មានកូនចាគឺមាន3តោះឥឡូវកូនមើលលេខទាំងអស់គ្នាចានេះគឺលេខប៉ុន្មានកូនធ្លាប់ឃើញអត់ចានេះគឺលេខ3ចាអញ្ចឹងអ្នកគ្រូនឹងបិទនៅកន្លែងសត្វសេចំនួន3ចាតោះឥឡូវកូនអានសត្វសេចំនួន3ស្មើនឹងលេខ3ចាឥឡូវកូនមើលរូបភាពបន្តទៀតចាមើលសត្វអីម្ដងកូនចាសត្វអីគេសត្វខ្យងណសត្វខ្យងមានប៉ុន្មានកូនដឹងអត់តើឥឡូវបើកូនអត់ដឹងទេមករាប់ជាមួយអ្នកគ្រូតោះកូនរាប់ទាំងអស់គ្នា1 2 3 4ចាអញ្ចឹងសត្វខ្យងមានចំនួន4តោះឥឡូវកូនមកមើលលេខជាមួយអ្នកគ្រូចានេះគឺលេខប៉ុន្មានកូនដឹងអត់ចាគឺលេខ4ចាតឥឡូវអ្នកគ្រូនឹងបិទនៅកន្លែងរូបសត្វខ្យងដែលមានចំនួន4អំបាញ់មិញណាចាឥឡូវអ្នកគ្រូបិទហើយតើកូនឃើញអត់តើឥឡូវកូនអានសត្វខ្យងចំនួន4ស្មើនឹងលេខ4ចាឥឡូវកូនមើលបន្តទៀតចាតអូកូនមើលសត្វអីគេចាសត្វឆ្កែមើលកូនមើលសត្វឆ្កែនេះមានចំនួនប៉ុន្មានកូនរាប់បានអត់តោះរាប់ជាមួយអ្នកគ្រូតោះ1 2 3 4 5ចាសត្វឆ្កែមានចំនួន5មកអ្នកគ្រូបិទនៅខាងក្រៅរូបខ្យងសិនចាកូនឃើញសត្វឆ្កែមានចំនួន5តោះឥឡូវកូនមើលលេខទាំងអស់គ្នាចានេះគឺលេខប៉ុន្មានកូនចាគឺលេខ5កូនអានលេខ5ចាឥឡូវអ្នកគ្រូនឹងបិទនៅកន្លែងសត្វឆ្កែដែលមានចំនួន5តោះឥឡូវកូនអានសត្វឆ្កែចំនួន5ស្មើនឹងលេខ5ចាឥឡូវកូនមើលបន្តទៀតមើលអ្នកគ្រូមានរូបភាពអីទៀតកូនចានេះរូបភាពអីកូនសត្វអីចាគឺសត្វស្វាណាកូនចាឥឡូវចង់ដឹងថាតើអ្នកគ្រូមានសត្វស្វាចំនួនប៉ុន្មានកូនមករាប់ជាមួយអ្នកគ្រូណាកូនចាអ្នកគ្រូនឹងបិទនៅលើក្តារខៀនតោះ1 2 3តើអ្នកគ្រូនៅទៀតកូនចាអ្នកគ្រូនៅទៀតតោះរាប់ទាំងអស់គ្នាម្ដងទៀតមើលនេះយើងបាន3ហើយណាកូនតោះ4 5
6ចាអញ្ចឹងអ្នកគ្រូមានសត្វស្វាចំនួន5 6ចាកូនទាំងអស់គ្នាតើឥឡូវយើងមកមើលអំពីលេខវិញម្ដងចាតើកូនចានេះគឺជាលេខ5 6ចាលេខ6កូនរៀនរួចហើយណោះចាអញ្ចឹងអ្នកគ្រូនឹងបិទនៅកន្លែងសត្វអីគេកូនសត្វស្វាចំនួន5 6ចាតើឥឡូវកូនបានឃើញហើយនៅលើក្តារខៀនរបស់អ្នកគ្រូចាកូនឃើញរូបភាពជាច្រើនកូនឃើញលេខហើយណោះចាឥឡូវកូនមកអានជាមួយអ្នកគ្រូតោះសត្វត្រីចំនួន1ស្មើនឹងលេខ1សត្វក្តាមចំនួន2ស្មើនឹងលេខ2សត្វសេះចំនួន3ស្មើនឹងលេខ3សត្វខ្យងចំនួន4ស្មើនឹងលេខ4សត្វឆ្កែចំនួន5ស្មើនឹងលេខ5សត្វស្វាចំនួន6ស្មើនឹងលេខ5 6ចាអញ្ចឹងនៅក្នុងថ្ងៃនេះកូនទាំងអស់គ្នាកូនបានសិក្សាអំពីលេខ7ចាអញ្ចឹងចំនួន7នៅខាងលើនេះចានេះសត្វគោចំនួន7ស្មើនឹងលេខ5 7ចាកូនទាំងអស់គ្នាតោះអញ្ចឹងអ្នកគ្រូក៏បញ្ចប់ត្រឹមនេះចាកូនទាំងអស់គ្នាកូននៅផ្ទះកូនសរសេរលេខ7ចូលទៅក្នុងសៀវភៅរបស់កូនទាំងអស់គ្នាណាកូនចាអញ្ចឹងអ្នកគ្រូសូមជម្រាបលាកូនទាំងអស់គ្នាចាជូនពរសុខសប្បាយទាំងអស់គ្នាកូនជម្រាបលា